OK សួស្តីបងប្អូនទាំងអស់គ្នាអញ្ចឹងថ្ងៃនេះមកជួបជាមួយនឹងផ្នែកបោះដុំយើងខ្ញុំអញ្ចឹងថ្ងៃនេះខ្ញុំសូមយកម៉ូទ័រពីរប្រភេទមកចែកជូនទៅដល់ពុកម៉ែបងប្អូនដែលអតិថិជនដែលមានតម្រូវការប្រើប្រាស់ចាំបាច់ប្រចាំថ្ងៃអញ្ចឹងតាក់ទងមួយម៉ូទ័រពីរនេះគឺមួយប្រភេទនេះគឺជាប្រភេទម៉ូទ័របូមទឹកស្អុយហើយចំណែកមួយប្រភេទនេះគឺជាម៉ូទ័រប្រភេទបូមទឹកស្អាតអញ្ចឹងសម្រាប់ប្រភេទម៉ូទ័របូមទឹកស្អុយនេះគឺជាម៉ូទ័រមួយដែលយើងមានគុណភាពនៃការធានានឹងរហូតដល់2ឆ្នាំហើយសម្រាប់ពុកម៉ែបងប្អូនឬអតិថិជនដែលមានតម្រូវការប្រើប្រាស់ដូចជាបូមទឹកស្អុយបូមទឹកលូឬក៏បូមនៅតាមសំណង់ការដ្ឋានផ្សេងៗដែលយើងមិនអាចខ្វះវាបានណាអញ្ចឹងពុកម៉ែបងប្អូនអាចយកប្រភេទចម្រុះបូមទឹកស្អុយនេះបានណាដោយប្រភេទនេះដែរយើងជាប្រភេទបូមទាំងទឹកស្អុយទាំងកាកសំណល់ដែលវាជាម៉ូទ័រមួយដែលមានមុខកាំបិតកាត់ទៀតផងហើយសម្រាប់ប្រភេទបូមទឹកស្អាតនេះគឺជាម៉ូទ័រមួយដែលបូមទឹកស្រះឬក៏បូមទឹកទន្លេសម្រាប់ស្រោចស្រពបន្លែឬក៏បូមប្រើប្រាស់ជាប្រចាំថ្ងៃនៅក្នុងគេហដ្ឋានរបស់យើងបានហើយសម្រាប់ម៉ូទ័រទាំងពីរនេះដែរគឺជា brand Leo ដូចគ្នាដោយប្រភេទនេះគឺប្រភេទប្រើភ្លើង220សម្រាប់ប្រើប្រាស់ទឹកស្អាតចំណែកឯប្រភេទនេះគឺប្រភេទភ្លើង380សម្រាប់ប្រើប្រាស់ទឹកស្អុយហើយសម្រាប់ទឹកស្អុយនេះយើងមិនមានត្រឹមតែខ្នាតតូចទេយើងមានចាប់ពី1សេះរហូតទៅដល់50សេះដែលមានមុខកាត់ចាប់ពីមុខកាត់5រហូតទៅដល់មុខកាត់3ទឹកបើសិនជាបងប្អូនឬអតិថិជនដែលចង់បានយកទៅបូមប្រើប្រាស់ជាប្រចាំថ្ងៃឬក៏បូមសម្រាប់បូមទឹកលក់ធ្វើស្រែប្រាំងក៏បានដែរគឺយើងមានធំធំមែនទែនបាទហើយបើសិនជាបងប្អូនមានតម្រូវការអាចទំនាក់ទំនងមកតាមរយៈលេខទូរស័ព្ទឬក៏chat ចូល page បានបាទអរគុណច្រើន។